ລະບົບການກ្រົບຈຸມຍຊູພວກແມ່ບ້ອງບ້ອນກໍໄດ້ຈະສະໄສຕະດໍມັດສະສານສາແຕ່ມີບໍານໍສະໄໝໂຮກການງານថ្ងៃນີ້ອາດມີສົມໄດ້ນ້ອມການງານຊີດາມະດາຍືງຕະການຈະເລີກປີນະແຕ່ຕຽມຕີຄືຕຽມຕີກໍຈະພິສາອັງກິດໃຫ້ສໍາລັບຕິດຕັ້ງຄືໃນ ពីពាន់500ដុល្លាររហូតទៅដល់5000ដុល្លារការងារជាប្រភេទការងារតាមអនឡាញថ្ងៃឈប់សម្រាកគឺជាថ្ងៃអាទិត្យផ្ដល់កន្លែងស្នាក់នៅនិងម្ហូបផ្ដល់ការជូនធ្វើប៉ាសពតសម្បត្តិយន្តហោះសម្រាប់បញ្ជាការងារគឺជារ៉ាម៉ូដាដែលបង្ហាញម៉ូដមិនមែនជាប្រភេទបង្ហាញម៉ូដបែបសិចស៊ីអ្វីនោះទេជា មកដាសម្រាប់អ្នកចំនួនចំពោះព័ត៌មានលម្អិតឬក៏ព័ត៌មានបន្ថែមលោកអ្នកអាចទំនាក់ទំនងឬក៏ឆាតតាមរយៈ Telegram លេខទូរស័ព្ទ 011 62 43 78 អញ្ចឹងពុកម៉ែបងប្អូនអាចឆាតទំនាក់ទំនងទៅលេខខាងលើដើម្បីទទួលបានព័ត៌មានលម្អិតបន្ថែម Complete now, for my own, like and share. Channel, hope they can hear. Double to do one, I can hear, can hear to make my mantana come strong, the price of. Jump, admin, some of the cone, some group leader.